នាងបំផ្លាញកិច្ចការរបស់យើងយើងដឹងទេឬខ្វះតែជីវិត99នាទីទេយើងនឹងបានក្លាយជាមនុស្សធម្មតាវិញហើយឲ្យវាស្លាប់ក្រោមកណ្ដាប់ដៃរបស់ឯងគឺវាតិចតួចពេកហើយក្រែងនាងមានទំនងជាមួយគេគេមិនមែនទេបើកុំតែវាកាលនោះយើងនឹងបានរស់នៅជាមួយព្រះបុត្រារតនពិជ័យប្រកបដោយសុភមង្គលបាត់ទៅហើយព្រះនាងព្រះនាងព្រះនាងត្រូវតែចាប់ពួកខ្ញុំម្ចាស់ឲ្យបានណាព្រះនាងកំព្រួយខ្ញុំនឹងចាប់ពួកបងបងឲ្យបានចាប់មកចាប់មកចាប់មកព្រះនាងចាប់មកចាប់មកព្រះនាងចាប់មកចាប់មកព្រះនាងខ្ញុំម្ចាស់នៅខាងនេះព្រះនាងចាប់បានណាកម្រិតកម្រិតព្រះនាងខ្ញុំម្ចាស់នៅខាងនេះអូយចាប់ឲ្យបានណាព្រះនាងព្រះបុត្រាណៃណាព្រះបុត្រាអេណៃណាពួកបងណៃណាចាប់បានហើយឃើញទេខ្ញុំចាប់បងបានហើយសូមក្រាបថ្វាយបង្គំព្រះបុត្រាក្រោឡាម្ចាស់អូនខ្ញុំម្ចាស់សូមព្រះជាទានទោសដែលខ្ញុំម្ចាស់ខ្វះការគួរសមចំពោះព្រះបុត្រាអមអញមិញយើងឃើញព្រះនាងកំពុងតែលេងបិទពួនសប្បាយជាមួយនឹងព្រះលៀងទាំងអស់គ្នាបងសប្បាយចិត្តណាស់ចេះតែចោះយើងសូមសប្បាយជាមួយនឹងព្រះនាងដែរនេះគឺជាមហាកិត្តិយសសម្រាប់ខ្ញុំម្ចាស់ណាស់ដែលព្រះបុត្រាសពរិយហរតីយើងមកកសាជាមួយនឹងខ្ញុំម្ចាស់ម្ចាស់អូនមើលនេះនេះគឺជាព្រះទម្រង់ដែលព្រះមេដាព្រះបិតារបស់យើងប្រទានមកឲ្យយើងមិនតែប៉ុណ្ណោះព្រះមេដាព្រះបិតាបានអញ្ជើញវិញ្ញាណក្ខន្ធព្រះអាយកោព្រះអាយកាទាំងអស់មកសន្ធិដ្ឋក្នុងព្រះទម្រង់នេះដើម្បីទុកការពារប្រទេសជាតិឥឡូវម្ចាស់អូនបិទពនិតទៅហើយទាយទៅមើលថាតើព្រះទម្រង់នេះបំពាក់ឲ្យភីលៀងណាមួយម្ចាស់អូនមានឱកាសទាយតែ4ដងប៉ុណ្ណោះដូច្នេះបើម្ចាស់អូនទាយត្រូវយើងនឹងផ្ដល់រង្វាន់ជូនភីលៀងមានតែ4នាក់អញ្ចឹងខ្ញុំម្ចាស់ប្រកាសជាទាយត្រូវអញ្ចឹងម្ចាស់អូនបិទប្រណិតទៅចាំបងយកទៅលះខ្ញុំម្ចាស់បានប្រណិតហើយអញ្ចឹងព្រះអង្គឆាប់លាក់ទៅបានព្រះនាងបានប្រណិតហើយទាយទៅមើលថាយើងទុកព្រះទម្រង់នោះនឹងភីលៀងណាមួយគឺនៅបងរំត្រូវទេព្រះអង្គមិនត្រូវទេម្ចាស់អូនរកចម្លើយទី2ទៅបានចឹងប្រកាសជានៅបងរីហើយនេះក៏មិនត្រូវដែរឯណាចម្លើយទី3នោះបានចឹងគឺបងរ៉ាគ្រាន់តែចិត្តត្រូវទេយើងនៅរងចាំចម្លើយទី4ពីព្រះនាងទីទៅចម្លើយទី4ប្រកាសជាត្រូវហើយព្រោះសល់តែមនុស្សម្នាក់អញ្ចឹងប្រកាសជាបងរឿនឯណារង្វាន់ម្ចាស់អូនទាយខុសទាំងអស់ការពិតយើងអត់បានដាក់ព្រះទម្រង់នេះនិងភីលៀងណាទាំងអស់ព្រះនាងឃើញទេនៅនឹងករបស់យើងតាព្រះអង្គខូចណាស់តែយើងឃើញម្ចាស់អូនប្រឹងទាយណាស់ដូច្នេះយើងនឹងពាក់ព្រះទម្រង់នេះទៅនឹងប្រហោះម្ចាស់អូនស្អាតណាស់ខ្ញុំម្ចាស់សូមអរព្រគុណហើយស្អាតណាស់កវីនិពន្ធខ្មែរនិយាយថាសួនផ្កាដែលល្អគឺដោយសារផ្កានោះមានសម្រស់ស្អាតយ៉ាងណាមិញរបស់ក៏ដោយសារអ្នកប្រើប្រាស់មានសម្រស់ពុបផងដែរបងមើលផ្កានេះស្អាតទេព្រះមេម្ចាស់ស្អាតណាស់ព្រះនាងចាប់បងភីលៀងខាងនេះវិញព្រះមេម្ចាស់ស្អាតណាស់ខ្ញុំម្ចាស់ក៏ថាស្អាតដែរព្រះនាងទូបង្គំសូមក្រាបថ្វាយបង្គំព្រះនាងលើកថាព្រះនាងចង់ជួយទូបង្គំមែនទេ ទាំងអស់គ្នាទៅដំណាក់មុនខ្ញុំចាស់ព្រះមេម្ចាស់ព្រះមេម្ចាស់ថ្ងៃមុនយើងបានឲ្យឯងច្រៀងឲ្យយើងស្ដាប់ក្នុងន័យបទចម្រៀងនោះហាក់ដូចជាបង្កប់ន័យថាឯងស្រឡាញ់ស្រីណាម្នាក់ដោយមានឋានៈខ្ពស់ជាងឯងតើមែនទេក្រាបទូលព្រះនាងទីប្រកាសជាអញ្ចឹងមែនទូបង្គំបានត្រឹមតែលួចស្រឡាញ់តែមិនហ៊ានស្រមៃទេនារីដែលឯងស្រឡាញ់នោះជាអ្នកណាគឺមានឋានៈជាព្រះនាងតូចអញ្ចឹងមានតែឯងស្រឡាញ់យើងទូបង្គំសុំតែស្លាប់ទូបង្គំសុំតែស្លាប់ឯងងើបមកឡើងមកជើងមកដាក់តួឯងទេការពិតយើងត្រេកអរទៅវិញទេបើឯងស្រឡាញ់យើងមែនតើឯងហ៊ានធ្វើអ្វីៗដើម្បីយើងទេទោះបីជាទូបង្គំត្រូវបាត់បង់ជីវិតក៏ទូបង្គំសុខចិត្តដែរឲ្យទៅទូបង្គំបានរស់នៅមើលថែដល់ព្រះនាងបានជើងពេញចិត្តនឹងមនុស្សប្រុសដូចជាឯងណាបើសិនជាឯងជួយសម្រេចកិច្ចការមួយឲ្យយើងបាននោះជើងនឹងក្លាយទៅជាមនុស្សរបស់ឯងភ្លាមសូមព្រះនាងមានព្រះសវណ្ណីចុះទូបង្គំនឹងធ្វើការងារនេះថ្វាយព្រះនាងឯងអន់ទៅជាមកជើងប្រាប់ព្រះនាងទុបទេចុះទូបង្គំមិនឲ្យព្រះនាងខកបំណងឡើយទូបង្គំថ្វាយបង្គំលាហើយឆាប់ទៅចុះ